សួស្តីអ្នកទាំងអស់គ្នាយើងចូលប្រធានបទមួយទៀតហើយនិយាយអំពីចំណែកផ្នែករូបធានយើងមានប្រធានបទច្រើនគួរសមដែរដែលយើងត្រូវពិភាក្សាគ្នាទីមួយយើងនឹងមើលពីនិយមន័យរបស់ចំណែកផ្នែករូបធានយើងមើលអំពីលក្ខណៈរូបនៃរូបធានវាជាចំណុចគ្រឹះនៃការធ្វើចំណែកផ្នែករូបធានហ្នឹងឯងហើយបន្តមកយើងមើលជំហានតែមានប្រមាណជំហានដែលយើងអាចធ្វើចំណែកផ្នែករូបធានយើងមើលលក្ខណ្ឌដែលយើងអាចធ្វើចំណែកផ្នែកបានល្អហើយចុងក្រោយយើងមើលឧទាហរណ៍ខ្លះៗទាក់ទងនឹងការធ្វើចំណែកផ្នែកនៅក្នុងជីវភាពរស់នៅរបស់យើងបោះចាប់ដើមនិយមន័យរបស់ចំណែកផ្នែករូបធាតុគឺងាយទេគឺជាការប្រមូលវត្ថុដាក់ជាក្រុមជាក្រុមដោយផ្អែកលើលក្ខណៈដូចគ្នាអញ្ចឹងយើងឃើញថាពាក្យសំខាន់នៅក្នុងនេះគឺលក្ខណៈរបស់រូបធាតុនឹងឯងយើងស្គាល់លក្ខណៈរបស់វាគឺធ្វើចំណែកផ្នែកហ្នឹងគឺងាយមែនទែនចំណែកផ្នែករូបធាតុមែនទែនយើងបានរៀនខ្លះហើយយើងបានរៀនអំពីចំណែកផ្នែកដោយផ្អែកទៅលើភាពរូបភាពរូបគឺជាលក្ខណៈរូបរបស់រូបធាតុមួយដែរយើងបានពិភាក្សាគ្នាជា3ក្រុមណាតើតើនឹងភាពរូបហ្នឹងគឺយើងមានវត្ថុរឹងវត្ថុរាវហើយនឹងឧស្ម័នវត្ថុរឹងគឺជាវត្ថុទាំងឡាយណាឬក៏រូបធាតុទាំងឡាយណាដែលមានរាងច្បាស់លាស់មានមាត្រច្បាស់លាស់ហើយមានដងសេចក្តីធំរីឯវត្ថុរាវវិញគឺវាមានរាងមិនច្បាស់លាស់ទេវាមានមាត្រច្បាស់លាស់ហើយមានដងសេចក្តីមធ្យមដែលឡាយឧស្ម័នវិញគឺមានរាងមិនច្បាស់លាស់ដែរគឺមានរាងមិនកំណត់តែម្ដងវាមានលក្ខណៈសេរីមែនទែនរីឯមាត្ររបស់វាគឺយើងអាចបង្រួមបានចំពោះស្មានហើយដងសេតេរបស់វាគឺតូចវាតូចជាងគេបើយើងប្រៀបជាមួយនឹងវត្ថុរាវហើយនឹងវត្ថុរឹងហើយយើងក៏បានមើលដែរពីលក្ខណៈនៃសម្ភារៈវាក៏ជាលក្ខណៈនៃរូបធាតុដែលយើងអាចប្រើដើម្បីធ្វើចំណែកផ្នែករូបធាតុបានដែរនៅក្នុងនោះលោហៈមានលក្ខណៈ4គឺផ្លេកលោហៈមានលក្ខណៈអាចចម្លងចរន្តអគ្គិសនីនិងកម្ដៅបានល្អអាចផាយបានហើយនឹងអាចហូតជាលោហៈបានចំពោះផ្លាស្ទិកវាមានលក្ខណៈ4យ៉ាងដែរទី1គឺវាជាផលិតផលបានពីប្រេងកាតវាមានលក្ខណៈស្រាលវាគ្មានកំណត់ហើយងាយមិនងាយពុកផុយទេមួយទៀតងាយធ្វើវត្ថុរាងផ្សេងផ្សេងរីឯសរសៃមានលក្ខណៈ2យ៉ាងអាចវេញឬត្បាញហើយនឹងអាចជ្រលក់ពណ៌បានកែវមានលក្ខណៈ3គឺថ្លាមិនចម្លងចរន្តអគ្គិសនីហើយវាស្រួយរីឯសេរ៉ាមិចគឺវាមានលក្ខណៈ3យ៉ាងគឺធ្វើពីដីឥដ្ឋមិនចម្លងចរន្តអគ្គិសនីរឹងមិនរងកំណត់ហើយចំណុចរលីខ្ពស់យើងអាចទៅមើលវីដេអូមុនបានដើម្បីមើលថាតើលក្ខណៈមួយមួយហ្នឹងមានអត្តន័យលម្អិតហ្នឹងយ៉ាងម៉េចឥឡូវយើងទៅមើលលក្ខណៈបន្តទៀតបើសិនគេសួរថាតើលក្ខណៈរូបនៃរូបធាតុហ្នឹងគឺជាស្អីអញ្ចឹងយើងឆ្លើយមិនទៅនិយមន័យឲ្យចំវាហ្មងគឺមិនមានទេប៉ុន្តែយើងអាចនិយាយយទូទៅថាលក្ខណៈរូបនៃរូបធាតុគឺយើងសំដៅដល់ពាក្យទាំងឡាយណាដែលនិយាយអំពីពណ៌ពីរាងទំហំទម្ងន់ក្លិនរសជាតិនិងភាពរូបជាដើមយើងអាចរាប់តែប៉ុណ្្នឹងហើយដាក់លក្ខណៈទៅព្រួយវាមានពាក្យច្រើនឬក៏គំនិតច្រើនដែលយើងប្រើដើម្បីពណ៌នីអីមួយណាពាក្យទាំងឡាយណាដែលយើងប្រើដើម្បីពណ៌នីអំពីអ្វីមួយគឺយើងហៅថាជា
លក្ខណៈរូបនៃរូបធាតុឬក៏នៃវត្ថុហ្នឹងឯងឥឡូវយើងមើលពាក្យមួយចំនួនទៀតដែលយើងអាចរាប់វាថាជាលក្ខណៈរូបនៃរូបធាតុដែរនៅក្នុងនេះយើងមានពាក្យចំនួន8ទៀតដែលយើងត្រូវស្គាល់ហើយមែនតើវាគឺជាពាក្យមួយចំនួនយើងបានឮរួចមកហើយណារបងនេះគឺពាក្យថ្មីហើយរបងគឺសំដៅទៅលើភាពធន់របស់វត្ថុទល់នឹងចំហូតបាននិយាយបានន័យថានិយាយអំពីភាពរឹងមាំរបស់វាហើយរូបធាតុដែលរឹងជាងគេនៅក្នុងពិភពលោកយើងនេះគឺពេជ្រមានលក្ខណៈរឹងជាងគេវាមានរបងខ្ពស់ទី2ភាពយឺតគឺជាសមត្ថភាពដែលវត្ថុមួយអាចត្រឡប់មកភាពដើមវិញក្រោយពីយើងពត់ឬក៏ទាញវាឧទាហរណ៍ដូចកស៊ូដូចពេជ្រប៉ោងភាសានិយាយគេហៅពេជ្រប៉ោងហើយបើភាសាក្នុងសិភៅគឺយើងហៅប៉ោងទី3នោះគឺភាពផែនេះគឺជាលក្ខណៈរបស់លោហៈមែនទេហ្នឹងហើយគឺជាសមត្ថភាពដែលវាអាចដូររៀងទៅជារៀងផ្សេងៗបានដោយមិនបាក់បែកណាហ្នឹងគឺជាភាពផែបានន័យថាយើងឧទាហរណ៍យើងបាននិយាយគ្នាតទៅនឹងគ្រឿងអលង្ការណាយើងអាចឲ្យជាងតងគាត់ដំវាទៅជារៀងផ្សេងៗបានគេអាចឆ្នៃទៅជាជៀនរូបនាគជៀនរូបពស់ឬជៀនរូបឆ្មាយគឺតាមតែការកម្មងរបស់យើងមួយទៀតវាជាលក្ខណៈរបស់លោហៈដែរខ្លីនេះគឺភាពហូតជាលោះសំដៅលើសមត្ថភាពដែលវត្ថុមួយអាចហូតជាលោះឬក៏ជាសរសៃបានហើយបន្ទាប់នេះក៏ជាលក្ខណៈរបស់វត្ថុដែលធ្វើពីលោហៈដែរវាគឺជាសមត្ថភាពដែលវត្ថុមួយអាចឲ្យចរន្តអគ្គិសនីឆ្លងកាត់បានយើងហៅថាភាពចម្លងអគ្គិសនីឬក៏ភាពចម្លងចរន្តអគ្គិសនីនៅមាន3ទៀតដែលយើងត្រូវដឹងអំពីនិយមន័យរបស់វាមួយទៀតគឺភាពចម្លងកម្ដៅវាសំដៅទៅលើសមត្ថភាពដែលវត្ថុអាចឲ្យកម្ដៅឆ្លងកាត់វាបានហើយរីឯចំណុចរលាយគឺជាសេតានភាពដែលវត្ថុបដូរភាពរូបពីរឹងទៅរាវអានេះគឺវត្ថុរឹងណាវត្ថុរឹងគឺនៅពេលដែលវារលាយវានៅសេតានភាពកំណត់មួយដែលវារលាយខ្លាំងជាវត្ថុរាវឧទាហរណ៍ដូចយើងតកវារលាយនៅសីតុណ្ហភាពសូន្យអង្សាជាដើមអាហ្នឹងហើយគឺសូន្យអង្សានឹងគឺជាចំណុចរលាយរបស់វាគឺវាផ្លាស់ប្ដូរពីតកទៅជាទឹករាវធម្មតាព្រះឯដងសតេវាគឺជាផលភាពរវាងម៉ាស់ហើយនឹងញាតរបស់វត្ថុមួយគឺយើងអាចទៅសេវាជារូបមន្តមែនតាមយន្តនិយមនៃនេះគឺដងសតេស្មើនឹងម៉ាស់ចៃមាតឬក៏យើងតាងវាជាអសរឡាតាំងគឺដេស្មើអំចៃវេយើងនឹងជជែកគ្នានៅវីដេអូក្រោយតទៅនឹងអិតលើបងស្ទេនេះតទៅនឹងខ្នាតតទៅអីយើងមានឧទាហរណ៍ក្នុងការកែនេះតែឥឡូវយើងស្គាល់ប៉ុណ្ណឹងសិនដងស្ទេគឺជាផលភាពរវាងម៉ាស់ហើយនឹងមាតរបស់វត្ថុមួយឥឡូវយើងបានស្គាល់អំពីលក្ខណៈទាំងអស់ហើយហើយលក្ខណៈទាំងអស់នោះគឺយើងចាំបាច់មែនទែនក្នុងការប្រើដើម្បីធ្វើចំណែកឆ្នារូបធាតឥឡូវយើងទៅមើលតើមានប្រមាណជំហានដែលយើងអាចធ្វើដើម្បីធ្វើចំណែកឆ្នារូបធាតុមែនតើអានេះវាអាចថាយើងបំបញ្ចេញអញ្ចឹងបានយើងនឹងដឹងវាដោយអូតូម៉ាទិកហ្នឹងជំហានទី1គឺយើងត្រូវពិនិត្យមើលលក្ខណៈរបស់វត្ថុយើងរកមើលថាអណាខ្លះវាដូចគ្នាអណាខ្លះវាខុសគ្នាអញ្ចឹងទៅជំហានទី2គឺយើងដាក់វត្ថុណាដែលមានលក្ខណៈដូចគ្នាក្នុងក្រុមតែមួយយើងដូចគ្នាយើងដាក់មួយក្រុមអាចផ្អែកទៅលើពណ៌អាចផ្អែកទៅលើភាពរូបអាចទៅលើលក្ខណៈដែលយើងបានជជែកគ្នាខាងដើមហ្នឹងហើយជំហានទី3គឺយើងដាក់ឈ្មោះវាអានេះក្រុមពណ៌សនេះក្រុមពណ៌ខ្មៅនេះក្រុមពណ៌ក្រហម
អានោះវត្ថុរឹងវត្ថុរាវហើយនឹងគូស្មានជាដើមបាទអញ្ចឹងមាន3ជំហានហ្នឹងហើយដើម្បីអាចធ្វើចំណែកថ្នាក់ហើយអាចធ្វើបាន3ជំហានហ្នឹងគឺយើងត្រូវការសមត្ថភាព2យ៉ាងសមត្ថភាពទី1គឺយើងត្រូវមានសមត្ថភាពសង្កេតមែនតើត្រូវចាក់ខុសវិស័យរបស់យើងហ្នឹងគឺឲ្យល្អយើងមានសមត្ថភាពសង្កេតយើងពិនិត្យបានគ្រប់ជ្រុងគ្រប់ជ្រោយណាកុំឲ្យយើងមើលលក្ខណៈវាទៅច្រឡោះប្រហោងហើយសមត្ថភាពទី2គឺស្គាល់លក្ខណៈរូបរបស់រូបធាតុចាំមកដល់ពេលនេះគឺយើងបានស្គាល់អំពីនិយមន័យយើងបានស្គាល់អំពីលក្ខណៈរូបទាំងឡាយណាដែលយើងបានយើងត្រូវប្រើដើម្បីធ្វើចំណែកថ្នាក់រូបធាតុយើងដឹងអំពីជំហាននៃការធ្វើចំណែកថ្នាក់រូបធាតុយើងដឹងអំពីលក្ខណៈដែលយើងត្រូវមានដើម្បីធ្វើចំណែកថ្នាក់បានល្អឥឡូវយើងក្លេកទៅមើលថាតើយើងអាចប្រើវានៅក្នុងជីវភាពរស់នៅរបស់យើងស្អីគេខ្លះមែនតើគ្រប់គ្នាទាំងអស់គឺត្រូវការធ្វើចំណែកថ្នាក់នេះមែនតើខ្ញុំឧទាហរណ៍ត្រួសដូចជាទីមួយនៅក្នុងបណ្ណាល័យនៅក្នុងបណ្ណាល័យគេត្រូវការធ្វើចំណែកថ្នាក់សិភៅចំណែកថ្នាក់សិភៅគេអាចធ្វើចំណែកថ្នាក់ដោយផ្អែកទៅលើមុខវិជ្ជាដូចនេះគឺមានមុខវិជ្ជាភាសាមានមុខវិជ្ជាវិទ្យាសាស្ត្រអីចឹងទៅហើយយើងអាចធ្វើចំណែកថ្នាក់តាមកម្រិតថ្នាក់ឧទាហរណ៍ដូចនៅបណ្ណាល័យសាលារបស់យើងគាត់ធ្វើចំណែកថ្នាក់តាមថ្នាក់ទី7ទី8ទី9ដល់ទី12អញ្ចឹងទៅហើយនៅក្នុងកម្រិតថ្នាក់ហ្នឹងគាត់ធ្វើចំណែកថ្នាក់ទៅតាមមុខវិជ្ជាទៀតគណិតរូបគីមីអង់គ្លេសអីចឹងទៅឧទាហរណ៍ទី2គឺតាក់ទងនឹងតូបលក់ផ្លែឈើយើងមើលតូបលក់ផ្លែឈើមួយនេះគឺគាត់បានរៀបចំល្អមែនទែនគាត់បានធ្វើចំណែកថ្នាក់ទៅលើផ្លែឈើរបស់គាត់គាត់ដាក់ទៅតាមប្រភេទចេកតាមចេកប៉ោមតាមប៉ោមក្រូចតាមក្រូចតាពាំងបាយជូរតាមតាពាំងបាយជូរតាពាំងបាយជូរគាត់បែងចែកទៀតពណ៌ខៀវពណ៌ឈាមជ្រូកអីគឺគាត់បែងចែកគ្នាបានស្អាតមែនទែនអញ្ចឹងងាយស្រួលដល់គាត់ពេលដែលគាត់លក់ណាហើយភ្ញៀវក៏គាត់ងាយស្រួលដែរពេលគាត់ចង់យកចេកទៅមកកន្លែងចេកអញ្ចឹងទៅណាចង់បានចេកពណ៌លឿងនៅម្ដុំចេកពណ៌លឿងចេកពណ៌បៃតងនៅម្ដុំចេកពណ៌បៃតងនេះគឺស្រួលមែនតើហើយទីហោទី3គឺឃ្លាំងទំនិញឃ្លាំងទំនិញមានក្រុមហ៊ុនខ្លះឃ្លាំងទំនិញគេគឺទំនិញគេរាប់ម៉ឺនប្រភេទអញ្ចឹងត្រូវការធ្វើចំណែកថ្នាក់ត្រូវការដាក់វាទៅតាមក្រុមមួយបានល្អតាមធ្នើរបស់វាបានល្អបើសិនជាយើងអត់ដាក់វាបានមានរបៀបរៀបរយតែនៅពេលដែលយើងចង់លក់វាគឺប្រហែលមែនតើទំនិញរាប់ម៉ឺនមុខអីអញ្ចឹងទៅដូចលក្ខីអីគឺទំនិញវារាប់ម៉ឺនមុខអញ្ចឹងតកតងនឹងការគ្រប់គ្រងស្តុកតកតងនឹងការគ្រប់គ្រងទំនិញហ្នឹងពេលដែលយើងចង់បញ្ចេញវាឬចង់ទិញវាថែមគឺយើងដឹងថាតើទំនិញហ្នឹងនៅសល់ប្រមាណនៃប្រមាណនៅកន្លែងណាអញ្ចឹងទៅអញ្ចឹងយើងតម្រូវឲ្យមានការធ្វើចំណែកថ្នាក់ហើយតកតងនឹងឃ្លាំងទំនិញអីគឺមានដល់ប្រព័ន្ធបច្ចេកវិទ្យាដើម្បីជួយគ្រប់គ្រងវាទៀតបាទអញ្ចឹងយើងជជែកគ្នាត្រឹមហ្នឹងតកតទៅនឹងការធ្វើចំណែកថ្នាក់នៃរូបធាតុយ៉ារូបធាតុខ្ញុំប្រើពាក្យរូបធាតុប៉ុន្តែមែនតើគឺសំដៅទៅលើអ្វីៗទាំងអស់ហ្នឹងដូចយើងបានដឹងពីនិយមនៃវាខាងដើមអញ្ចឹងរូបធាតុគឺសឹកសឹងតែជាអ្វីទាំងអស់នៅក្នុងជុំខ្លួនយើងហ្នឹងឯងឲ្យតែមានម៉ាស់ហើយនៅមានណាហើយនៅមេរៀនក្រោយយើងដូចខ្ញុំនិយាយនៅក្នុងមេរៀនអញ្ចឹងគឺយើងនឹងនិយាយគ្នាអំពី Dog Stay យើង
និយាយអំពីខ្នាតរបស់វាហើយនិយាយអំពីឧទាហរណ៍មួយចំនួនក្នុងការកែនីរ៉ូបដល់ស្អីបាទជួបគ្នានៅមេរៀនក្រោយអរគុណ